ខ្ញុំទៅតាចាកញ្ចក់ដៃកញ្ចក់ជើងចប់មកផាទឹកបសុតតែជាខ្ញុំមិនចានៅក្នុងពេលនេះទេប្រកាសជាបបាទឹកប្រែខ្លួនទៅជាព្រីវេសាចាក់ជាបុកខាឆ្លៀតឱកាសតនជប់ប្រលប់ពេលនេះទៅតែលបចូលទៅតាមវត្តបអួយសិនពេលលៀងស្ទេស្នំក៏មកកាសទាំងឡាយក៏បានលេខលោកលោកអស់ទៅហើយដែរចំណែកអគ្គមហេសីរបស់ខ្ញុំក៏នាងផ្ទុំលោកលោកទៅទីទីសាយនាកលាបតុមដែរមានស្ងាត់ជាគួរបែបនេះជាឱកាសរបស់ខ្ញុំហើយបើជាងទេឆ្លៀតឱកាសទៅចោលចាកចោលដៃកចោលជើងទៀតសិនសាច់យើងអូនសាច់យើង
ងាប់ហើយមិត្តណៃមានមហាសីណាស្អាតចឹងទេនេះហើយត្រូវធ្វើយ៉ាងម៉េចខ្ញុំចេះចូលមកដល់ដំណាក់តែម្ដងហើយបើសិនជាកាំងណាឃើញមហាសីមានរោគឆោពោះស្អាតបែបនេះទៅវិញគូតែថាប់20ខ្សើសិនថាប់20ខ្សើតែបែកខ្សើតាមម្ដងតើណាហេធ្វើយ៉ាងម៉េចទៅបានទៀតនេះទៅទៅមហាសេចអូនបកថាបកខ្សើសិនអូណាស់អូនអើយមួយដែលស្ខែស្របស្ងាត់ជាទីបំផុតនៅសល់តែ2ម៉ោងទៀតទេប៉ាសូយ៉ារិហាទស្សនាជាតិរះនោះបុផាទៅដូចខ្លាចជាខ្មោចពីបិសាចអសុរកាយជាជាពុកខាដូច្នេះឬអស់តានេះបើសិនខ្ញុំប្រាប់ទីប្រាប់ទៅដល់ប្រវេតាពុទ្ធប្រជាបិតាខ្ញុំនឹងខ្លាចខ្លួនទៅជាថ្មប្រវេតាបិតាអស់ទុព្វបង្គំសុំទោសតកានៅក្នុងរាត្រីនេះទុព្វបង្គំនឹងឈឺមកចូលចាកញ្ចក់ដៃកញ្ចក់ជើងបុផាទឹកបងមានចិត្តអត់ដែលរថយន្តបែកវិញចុះហេតុអីប
បានជាម្ចាស់បងចូលមកក្នុងដំណាក់ទូប្រាក់បង្គំជាខ្ញុំចង់មកបពៀនលោកមហាសេនទូប្រាក់បង្គំជាខ្ញុំវិញមែនទេកាប់តាក់អូចាស់ហេតុអីបានជាម្ចាស់បងមិននិយាយស្ដីកាប់ទូលព្រះស្វាមីព្រះស្វាមីជួយខ្ញុំម្ចាស់បងណាក្រាប់ទូលថាម្ចាស់បងមកពេលលើរឿងកាយខ្ញុំម្ចាស់ណាព្រះស្វាមីពុទ្ធោចង់បានសេចក្តីថាម្ចាស់បងចូលមកដំណាក់ទូប្រាក់បង្គំជាខ្ញុំនេះចង់បពៀនរាងកាយមហាសេនទូប្រាក់បង្គំជាខ្ញុំតែទូប្រាក់បង្គំជាខ្ញុំស្រឡាញ់ស្មារតីជីវិតចាស់ហេតុអីហេតុអីហេតុអីបានជាម្ចាស់បងធ្វើធ្វើរឿងណាទាំងអស់នេះម្ចាស់បងមានជឿទេមកជីបហេតុអីបៃតាបៃតាបៃតាយ៉ាងមិញនឹងបត្រាចុះហេតុអ្វីបានជាអ្នកដោះហើយហៅបៃតាទាំងកដាត្រិតអញ្ចឹងហីបៃតាប៉ុនរងមានយ៉ាងអីតើគាត់សម្លាញ់បៃតាក៏មកទីដែរបៃតាបៃតាមកចាប់បងប៉ុនរងចូលមកដំណាក់ទូប្រាប់បង្គំយកខ្ញុំទាំងកដារាត្រីចង់មកបបៀនរូបរាងកាយមហាសេនទូប្រាក់បង្គំយកខ្ញុំក្រាបទូលថាម៉េចមកចាក់បងចូលមកបបៀនរាងកាយមហាសេនទូប្រាក់បង្គំយកខ្ញុំមែនដែរចង់មកបបៀនលើរាងកាយមហាសេនរបស់បងបែបទេក្រាបទូលបាត់ថោអើយព្រះស្វាមីហេតុអីបានជាគេធ្វើបែបនេះទៅវិញມັນគួរណាចូលមកក្នុងបន្ទប់របស់ប្អូនយ៉ាងកណ្ដាលអាត្រិតបែបនេះនោះទេណាតើរឿងនេះដូចដែលរិះអនុត្រារបស់ឯងបើទូផ្ដាល់ដល់យើងទេប៉ុនរងឯងថាមានបន្ទូលទូផ្ដាល់ពេកតើរឿងនេះគឺជាការពិតដូចដែលរិះអនុត្រារបស់ឯងមានបន្ទូលមែនទេអូព្រះស្វាមីត្រង់តតមកចាស់មិនតែប៉ុណ្ណោះណាវាមានប្រខាន់ជាប់នឹងព្រះអាចារ្យទៀតផងប៉នេះផ្ដាស់ខ្លាំងណាស់ចុះហេតុអ្វីឯងមានបំណងអ្វីបានជាឯងចូលមកក្នុងដំណាក់របស់ម្ចាស់បងឯងហើយមានទាំងកូនកំបិតទៀតឯងនិយាយទៅឯងឆាប់បោះស្រាយទៅបិតាចង់ស្ដាប់នឹងការបោះស្រាយរបស់ឯងព្រះស្វាមីមិនបាច់សួរនោះទេបានន័យថាកូនកំបិតមួយនេះវាចង់សម្លាប់បុត្រារបស់ខ្ញុំម្ចាស់មិនតែប៉ុណ្ណោះវាចង់យកមកកូនតំតានោះឯងព្រះផងម្ចាស់ស្វាមីតើពាក្យសម្ដីទាំងអស់នេះគឺជាពាក្យប៉ັດប៉ັດមែនទេហើយដើម្បីកុំប្រាស្វាមីមិនវិចារសម្ដីតែមួយម៉ាត់ប្រាស្វាមីបានសន្យាជាមួយខ្ញុំម្ចាស់តើប្រាស្វាមីស្រឡាញ់តែខ្ញុំម្ចាស់ម្នាក់តើហេតុអីពេលនេះប្រាស្វាមីធ្វើបែបនេះខ្ញុំម្ចាស់សូមអង្វរ
បស់វាហើយតែព្រះមេណាខ្ញុំមិនចាជលជលព្រះស្វាមីរបស់ខ្ញុំមិនចាព្រះស្វាមីសូមរយុត្តិធម៌ដើម្បីឲ្យអគ្គមហេសីបងយើងផងណាព្រះពរអូដោយសារតែមើលចង់ពេលនេះហាត់អីក៏ចង់ប៉ុនប៉ងរាងកាយម្ចាស់អូនថ្លៃខ្លួនឯងទៅវិញវាមិនស័ក្តិសមទេណាព្រះស្វាមីម្ចាស់ប៉ងបិតាព្រមទាំងមហាសីម្ចាស់ប៉ងព្រមទាំងមេតាទូនអង្វរកឲ្យម្ចាស់ប៉ងនិយាយរឿងរ៉ាវទាំងអស់នេះទូថ្វាយដល់ព្រះមេតាព្រមទាំងរាជបិតាចុះហេតុអីបានជាម្ចាស់ប៉ងមិនព្រមនិយាយស្ដីចឹងមកសេចក្តីថាម្ចាស់ប៉ងបានចង់ប្រព្រឹត្តរឿងរ៉ាវទាំងអស់នេះឲ្យមែនទេឆាប់និយាយមកព្រះមេតាទូថ្វាយមេតាទៅចោលណាវាមិនអាចប្រកាសវាជាចោលទេព្រះមេតាឆាប់ដាក់ទោសទៅប៉ុនរំឯងឆាប់និយាយទៅឬមួយក៏ឯងខ្លាចទៅជាមនុស្សកោហើយឯងមានឮទេថាបរិជ្ញាមេដារបស់ឯងព្រមទាំងបងប្អូនសេចក្ដីទាំងអស់គ្នាបានស្ដាប់គឺចង់ស្ដាប់នៅការបកស្រាយរបស់ឯងចោះហេតុអ្វីបានជាឯងមិនចេញវិចារសោះមិនទេមួយម៉ាត់ឥឡូវនេះបិតាសុខសួរឯងជាលើកចុងក្រោយមិនជឿទេណាប្រជាប្រជាដាក់ទុកតើឯងចូលមកក្នុងរាជដំណាក់របស់រាជអនុត្រារបស់ឯងតែកណ្ដាលរាត្រីតើឯងមានបំណងអ្វីឲ្យប្រកាសឬមួយក៏ការចាប់ប្រកាន់របស់រាជអនុត្រារបស់ឯងនេះគឺជាការពិតឯងនិយាយទៅឆាប់ទៅឆាប់បិតារបស់ឯងទៅនិយាយទៅស្វាមីបើគេមិនឆ្លើយជាមួយព្រះស្វាមីនោះព្រះស្វាមីដាក់ទោសគេចាស់ដំបងបងក៏មិនជឿដែរប៉ុន្តែយើងបានទុកឱកាសឲ្យគេហើយគេមិនបកស្រាយអ្វីទាំងអស់បងយល់ថាវារអ៊ីខ្លួនវាមិនអាចប្រកែកបាននោះទេមិនអីនោះទេឯងស្ដាប់បិតាឲ្យបានច្បាស់ឯស្មានថាបិតានេះមិនហ៊ានធ្វើទិរនកម្មឯងទេព្រះស្វាមីនគរមានច្បាប់គ្រួសារមានវិន័យលើកទី1យើងដាក់វិន័យគ្រួសារចំពោះឯងប្រសិនណាបើឯងនៅតែរឹងតតឹងមិនប្របោកស្រាយទៀតឯងចាំមើលទៅមកចាំបងឯឡើយនេះណាទៅណាព្រះស្វាមីខ្ញុំមកចាស់ទុកពេលវេលាឲ្យមកចាស់បងសាកសួរមកខ្លួនឯងតើមើលថាតើមានរឿងអ្វីអពិតប្រកបទៅម្ចាស់បងគឺជាមេដារបស់គេបាក្រត់តែសាកសួរមកប៉ិននេះប៉ិនមិនឆ្លើយដែរនោះម្ចាស់បងគិតយ៉ាងម៉េចទៅម្ចាស់បងបងចិញ្ចឹមប៉ិននេះផ្ទាល់ណែបងមិនច្បាស់ណាស់ថាប៉ិនរបស់បងគ្មានកំណត់យ៉ាងនេះទេក
ស្វាមីចង់ឲ្យខ្ញុំមិនចង់ស្នាប់ទៅពេលនេះព្រះស្វាមីនឹងទីចិត្តខ្ញុំមិនចង់ស្នាប់ទៅខ្ទេខ្ទេអស់ហើយពេលណាបានទៅអ្នកទាំងអស់គ្នានិយាយបែបនេះមកលើព្រះស្វាមីមានបន្តមកនៅក្រុមទួនេះមានតែម្ចាស់បងតែម្ចាស់បងមានសវណ្ណ័យថាមកដែរម្ចាស់បងចិញ្ចឹមតាំងពីតូចរហូតដល់ធំម្ចាស់បងខ្ញុំចង់ប្រាប់ម្ចាស់បងឲ្យដឹងថាយើងចិញ្ចឹមបាត់បានតែរូបរាងនោះទេបាត់តែចិត្តគំនិតគឺគេអ្នកផ្ដាំនៅខ្លួនឯងមិនមែនម្ចាស់បងជាអ្នកផ្ដាំនោះទេអញ្ចឹងហើយម្ចាស់បងត្រូវតែដាក់ទោសកូនទៅមែនទេម្ចាស់បងមែនហើយណាម្ចាស់អូនម្ចាស់បងទាំងព្រែអសរជាបាត់របស់បងធ្វើខុសមែនច្បាប់មានវិន័យបងនឹងអោយព្រះស្វាមីតែកូនតាមវិញនេះគឺជាកូនរឹងក្បាលបំផុតអាយស្មានតែយើងមិនហ៊ានទេហ៎អាប៉ុណ្ណរងអាកូនចក្រៃដល់យើងដែលមានឋានៈគឺជាបិតារបស់ឯងដែលខំបង្កាត់ក្បាលឯងមកនេះឯងគូណាតកិត្តយើងគឺជាអង្គព្រះមហាក្សត្រប្រសិនណារបស់យើងត្រាស់សួរទៅហើយឯងមិនឆ្លើយឯងគិតថាយើងមិនហ៊ានយកច្បាប់មហានគរដាក់ទោសឯងវិញទេតាមការពិតទៅទោសនេះគឺជាទោសពូវៀងតែមិនអាចលើកលែងអត់អោនឲ្យបានចិត្តឲ្យខាត់ប្រសិនណាបើឯងមាននិយាយទៀតបានបិតាទុកឱកាសឲ្យឯងឯងឆាប់បកស្រាយទៀតទៅព្រះបិតាមិនមែនហើយណាព្រះបិតាខ្ញុំម្ចាស់មិនជាអត់ទុកចិត្តទេណាព្រះបិតាឯងមិននិយាយមែនទេមិនអីទៅទេយើងចាត់ទុកថាកាត់សាច់មួយដុំនេះបោះឲ្យខ្លាស៊ីទៅចុះឯណាសេណាឆាប់យកអាប៉ុននោះទៅកាត់ក្បាលសម្រាប់ចោលភ្លាម
ុទ្ធជាបិតាទុព្រះបង្គំមិនចង់និយាយដល់សារជួបបិតាស្ដាប់ពីសម្ដីរបស់ពុទ្ធឲ្យបានច្បាស់ថាបុផាទៅគឺជាកូនមេព្រីបបាតជាកូនមេព្រីហើយមេព្រីបានដាក់បដាសាចំពោះកូនក៏ប្រកប្រពីថ្ងៃបើសិនណាមិនចាក៏ចោតដៃក៏ចោតជើងទីបបាតទៅនឹងខ្លាយខ្លួនទៅជាមេព្រីបិសាចាក់ជាពុខាយ៉ាពីប្រពីថ្ងៃមេព្រីនឹងដកដួងប្រលឹងបាយាថែមទៀតគឺទុព្រះបង្គំនឹងខ្លាយខ្លួនទៅជាថ្មអស់មួយជីវិតជាការពិតមែនទេបុផាតតាបុរសនិសាគឺជាកូនមេព្រីមែនទេមិនមែនហើយណាព្រះបិតាពុទ្ធោគឺជាការពិតឈប់សិនណាហើយមេព្រីបាននិយាយពាក្យចុងក្រោយថាបុរសនេះជាបុត្រប្រាប់គេថាបុផាតគឺជាមេព្រីអអ្វីគ្រប់យ៉ាងនឹងរលែកគ្មានសល់នោះទេក្រាបទូលព្រះជាបិតាទុព្រះបង្គំសោកស្ដាយជាទីបំផុតដែលទុព្រះបង្គំលាក់បាំងរឿងនេះមេព្រីដាក់បដាសាពុតឲ្យខ្លាយខ្លួនទៅជាថ្មអស់មួយជីវិតហើយបិតាហេតុផលនេះហើយដែលបុត្រមន្ត្រាអាចនិយាយចំពោះបិតាអូបិតាតើខ្ញុំខ្លួនមិនក្រៅខ្លួនប្រកែកខ្លាញ់ណាក្រាបទូលខ្ញុំមិននឹងបុត្រសម្រាប់ពីនេះអូបាទស្វាមីបុត្របិតាសម្រាប់ពីនេះI'm not.
ធ្វើតាមព្រះសម័យខ្លាំងណាស់តែអីចេះឯងក៏ក្រែងឯងយ៉ាតើអីចាំងបងអើយស្ដាយដៃឯងមិនមិនណាThank you.
ឡើងវិញហើយបងស្អីបងបងបានណាខ្លាចខ្លួនទៅជាមនុស្សធម្មតាវិញទៅហើយតើអ្នកណាជួយស្រោចស្រង់អ្នកជីវិតរបស់បងទៅគឺប្រកបតបគឺជាអ្នកជួយស្រោចស្រង់ជីវិតប្រសើរមិនក្រាបទូលមិនអីទេណាចាប់បងបបផាប់តបបងអរគុណអូនខ្លាំងណាស់តែអស់មានព្រមវិហារធម៌ដ៏ល្អប្រសើរទឹកចិត្តដ៏ល្អរបស់មុតនេះហើយបើសិនណាជាមិនបានអូនទីបងប្រកបជើងខ្លាយខ្លួនទៅជាថ្មអស់មួយជីវិតជាក់ជាពុំខានព្រះបងម្ចាស់បងប៉ិនរុងរឿងកំហុសទាំងប្រមាណដែលទូប្រាប់បង្គំយកខ្ញុំចោលប្រកាន់ទៅលើម្ចាស់បងសូមម្ចាស់បងកុំយកទោសបីអ្វីជាមួយនឹងមហាសិទ្ធិទូប្រាប់បង្គំយកខ្ញុំផងក្រាបទូលបិទអីទេណាអូដាទូបីជាយ៉ាងណាក៏ដោយបងមកប្រកាន់ទោសនឹងអូតម្ដាទីអរប្រគល់ណាស់ម្ចាស់បងបាត់ណាអំបញ្ញមិញឲ្យមេដាសុំទោសផងណាដោយសារតែមេដាអំបញ្ញមិញនេះបានយល់ច្រឡំលើបុតបើសិនបុតនិយាយមុននេះបន្តិចគឺមេដាមិនឲ្យព្រះបិតាដាក់ទោសបុតនោះទេអញ្ចឹងឲ្យមេដាសុំទោសណាបុតណាបុតធោះម៉ែស្រីឲ្យបុតយើងមានបន្ទូលមុននេះបន្តិចថាម៉េចប្រសិនណាបើមានបន្ទូលគឺនឹងខ្លាយខ្លួនទៅជាធ្មោះភ្លាមណាអូនខ្ញុំម្ចាស់ចេះតែច្រឡំមាត់នឹងណាព្រះស្វាមីបិតាមានការរំភើបបិតាសរសើរនៅបណ្ឌបារមីរបស់បុតណាដែលបុតមានប្រជញ្ញឡើងវិញពិតមែនទេមហាសិអូនព្រះពរព្រះពរម្ចាស់ព្រះជាបិតាអស្ចារ្យមេតាអរមេតាសុំតណាបណ្ឌិតស្មាថាបុតនេះគឺជាអ្នកជួយជីវិតរបស់ម្ចាស់អូនទេបាទសិមកធ្វើទេក្រាបទូលពិតជាបិតាទូព្រះបង្គំពិតជាទីដល់អរកវីពៀបទំពោះបានទីដល់ឃើញថាបុផាទឹកក៏បានខ្លាចខ្លួនទៅជាមនុស្សធម្មតាចំណែកឯទូព្រះបង្គំវិញក៏បានរស់រៀនមានជីវិតហាក់បីដូចជាកើតសាជាថ្មីឡើងវិញដូច្នេះហើយទឹកដីព្រះមហានគររបស់យើងតាបូននេះគឺនឹងទទួលបាននូវភាពសុខដុមរមនាជាធម្មតាមិនតែបដិសោតនៅអាណាបជានិរិទ្ធទាំងឡាយក៏ក្រោកក្រុមលុបដោះប្រជាដោះទៅឈឹងទៅជ័យអពីព្រះចបិតាដែលព្រះអង្គមានភាពវៃឆ្លាតជាពិសេសព្រះពៀតដាដែរក្រាបទូលប៉ុន្តែបុតាយ៉ាងណាក៏ដោយបិតានេះក៏ចង់ចូលនិវត្តទៅហើយព្រោះអីចង់មានពេលវេលាខ្លះដើម្បីកំដរមេត្តាមេត្តារបស់ឯងណាបុតឯងឃើញទេដល់តែ3ព្រះអង្គឯណោះអញ្ចឹងបិតាមានពេលវេលាសម្រាប់ត្រង់មួយអង្គមួយអង្គគឺតិចណាអញ្ចឹងហើយបិតាមានសំណាងដែលបានរាជបុត្រាគឺជាអ្នកមានបុណ្យបារមីខ្ពង់ខ្ពស់អំណះតទៅគឺមានតែបុត្រនេះហើយដែលត្រូវស្នងប្រវេណីគឺត្រូវឡើងក្រងសេរីរីសម្បត្តិអំពីបិតាអញ្ចឹងមិនយូរប៉ុន្មានទៀតទេបិតានឹងរើសពេលវេលាណាល្អដើម្បីទេសរីរិសម្បត្តិនេះឲ្យបុតជាអ្នកដឹកនាំបន្តណាបុតណាក៏ដែរស្វាយពិសេសទូប្រាប់គុំសុំអរប្រគុណសុំគុណចកែកបកាតែមិនចេះបណ្ដោមេដានឹងនាំមានធ្វើមុនចំណាំប្រជជនដល់ព្រះបិតារបស់បុតដែរណាជាការប្រសាខ្លាំងណាស់មិនចេះទៀតណាព្រះស្វាមី3ថ្ងៃទៀតល្អណាស់បាទជា
បៈខេត្តត្បូងឃ្មុំក៏សូមសន្និបាតថាចប់ដោយបរិបូរណ៍យើងខ្ញុំទាំងអស់គ្នាក៏សូមគោរពជូនពរដល់លោកតាលោកយាយពុកម៉ែអពុកមីងទាំងអស់ដែលចំណាយពេលវេលាដ៏មានតម្លៃតាមដានខ្សែរឿងនេះតាំងពីដើមរហូតដល់បញ្ចប់មុននឹងគិតទៅក្រុមសិល្បៈយើងខ្ញុំក៏សូមគោរពជូនពរដល់លោកតាលោកយាយពុកម៉ែបងប្អូនទាំងអស់គ្នាអរជួបប្រទេសតាពុទ្ធពរទាំងឡាយបួនប្រការគឺអាយុវណ្ណៈសុខៈពលៈកុបៃធ្លៀងធ្លៀតឡើយសូមគោរពលាមួយគ្រាសិនលាទាំងក្តីអាល័យសង្ឃឹមថានឹងជួបគ្នានាឱកាសក្រោយទៀតសូមអរគុណសូមគោរពលា